ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីមរតកភាពយន្តខ្មែររៀបរៀងនិងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយា នប់យ៉ាដាជាតារាមួយឌួងដែលបានរះបំភ្លឺពិភពសិល្បៈតាំងពីដើមទសវត្សរ៍ឆ្នាំ60ដែលគេចាត់ទុកថា ជាតារារៀមច្បងចំនួនដំបូងក្នុងយុគមាសនៃភាពយន្តខ្មែរដោយការបំរើក្នុងវិស័យសិល្បៈមានរយៈពេលខ្លីលោកស្រីនប់យ៉ាដាបានចាក់ចេញពីវិស័យនេះនៅដើមទសវត្សរ៍ឆ្នាំ70តែទស្សនិកជននៅចំនួននោះនៅតែចងចាំលោកស្រីជានិច្ចថាជាតារាមួយឌួងដែលមានសម្រស់និងទេពកោសល្យមួយបែបខុសពីតារាដទៃទៀត យ៉ាងណាមិញមកដល់សប្តាហ៍ថ្ងៃនេះមានយុវជនចំនួននេះតិចតួចណាស់ដែលបានស្គាល់លោកស្រី ក្រុមព្រះសូរិយាសូមលើកយកប្រវត្តិសំខាន់ៗនិងស្នាដៃដែលលោកស្រីបានបម្រើក្នុងវិស័យភាពយន្តយកមកធ្វើការអត្ថាធិប្បាយសូមសម្ដេចព្រះអង្គម្ចាស់ក្សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ក្សត្រីអ្នកអង្គអ្នកមនាងឯឧត្តមលោកជំទាវលោករសីនាងកញ្ញាទ្រង់ព្រះសណ្ដាប់និងអញ្ជើញស្ដាប់ដូចតទៅ ហើយឬនរុលោកកៃអភ័ព្វអវ័យឲ្យស្រីជួបក្លិនអើយមិនគួរឃ្លាតសតែជាតិជាប់មិនបាត់ជាឈុតចម្រៀងមួយបាត់ដកស្រង់ចេញពីខ្សែភាពយន្តនឹងរិទ្ធិជ័យដែលមានចំណងជើងមួយទៀតថានរុលោកកៃដែលឈុតនេះសម្ដែងដោយលោកជាយុធធននិងលោកស្រីនប់យ៉ាដាជាឈុតឆាកសម្ដែងយ៉ាងរស់រវើកបញ្ចូលមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅ នប់យ៉ាដាមានសម្រស់ស្រស់ស្អាតមួយបែបមានសម្បល់ខ្មៅស្រអែមមានស្តើងល្មមកំពស់ខ្ពស់ល្មមនេត្រាមុតថ្លាដូចពេជ្រឆ្នៃជាចរន្តតាក់ទាញនៃជន់ទាំងឡាយកាយវិការមួយមួយស្រទន់និយមទុកសក់វែងជុំវិញជីវិតឯកជនរបស់តារារូបនេះក្រុមព្រះសូរិយាពុំបានដឹងច្រើនឡើយដោយគ្រាន់តែដឹងថានប់យ៉ាដាកើតនៅក្នុងកំឡុងឆ្នាំ 1946ឬ 41ក្នុងត្រកូលគ្រួសារកសិករ នប់យ៉ាដាជាកុមារីមួយរូបដែលសង្វាតសិក្សានាស់នាងចូលសិក្សារៀនសូត្រនៅក្នុងសាលានាស្រុកកំណើតរហូតបានបន្តការសិក្សានៅរាជធានីភ្នំពេញនាងក៏បានឆ្លៀតចូលធ្វើការដើម្បីរកថវិកាចិញ្ចឹមគ្រួសារក្រីក្ររបស់នាងផងដែរនៅឆ្នាំ1964នប់យ៉ាដាបានក្លាយជាបុគ្គលិកពេញសិទ្ធិបម្រើការនៅក្រសួងអគ្គិសនីកម្ពុជា នៅឆ្នាំ 1963 នៅពេលដែលនាងកំពុងបម្រើការនៅទីនោះនាងបានជួបនឹងមន្ត្រីព្រះបរមរាជវាំងម្នាក់គឺលោកអ៊ីមវ៉ូដោយចៃដន្យនៅក្រុមហ៊ុនអគិសនីដោយសង្កេតឃើញពីសម្ផស្សនិងកាយវិការស្រទន់របស់នាងដែលមានទេពកោសល្យសិល្បៈគួរឲ្យចាប់អារម្មណ៍
lục im vô, đại bàn dọc bê tâm nê bì kà nghĩa, một riêng trọng nâng bà lất xài phiếp dũn, có bàn xa xông niên ở châu ruộng xâm đáng chi tu ái khăn ông xài phiếp dũn đâm bông rồi bỏ lục. Đói chất xa lãnh xa lập bạc tăng bì khả mến, nâng đâm bây rô thác vi ca bằng thảm, nộp giả đá. Đói chất xa lãnh xa lập bạc tăng bì khả mến, nâng đâm bây rô thác vi ca bằng thảm, hai niên có bàn chú rô chế riêng ông bì xa cho đường tiền mùl, hạt đôi chế riêng bà bì chì vật to su rô bọn niên khăn ông bà chọc bọn sập tháng ngày. Niên có xong ra chất cho xong ra anh khăn ông xa phép dân nụ tài mặt đó. Phương ơi mà hai chôn nữ tới chọn trăm đi.
Cáp sai xâm lên nhiệt tì mô đọc phiếp dùn thầm mai nhiệt bên ní chọc tập bần ní vì rẻ và rả ní xua đầy. Thank you.